J20 J20 បានទៅតបតែกัน20 នេះជាយន្តហោះ J20 ដែលជាផលិតផលរបស់ចិនណាបងប្អូនហើយ J20 នេះគឺមានឥទ្ធិពលខ្លាំងណាស់បងប្អូនការវិបហាគឺអឺអែមបងប្អូនសូម្បីតែ J10 បាញ់ធ្លាក់យន្តហោះរបស់បារាំងណា ហើយទម្រាំ J20 អញ្ចឹងត្រឹម F16 F35 ហើយអាចទប់ទល់មិនជាប់ជាមួយ J20 ដែរបងប្អូនហើយ J20 ហ្នឹងត្រូវបាន account TikTok មួយថតបានណាបងប្អូនមិនដឹងថាគាត់ថតមែនតើឬមួយក៏គាត់បញ្ចូលសំឡេងណាខ្ញុំមើលនៅក្នុង account TikTok ហ្នឹងប៉ុន្តែមាន comment ជាច្រើនចូលទៅសួរថាពិតអត់មិនឬមិនពិតឬមួយក៏រូបភាពយកមកពីចិនហ្នឹងគាត់ថារូបភាពពិតគាត់ថតបានជាក់ស្ដែងនៅថ្ងៃទី4ខែ10ហ្នឹង2025ហ្នឹងបងប្អូនអញ្ចឹងខ្ញុំក៏ដូចគ្នាខ្ញុំក៏អត់ច្បាស់ដែរប៉ុន្តែគាត់ថាឃើញទៅគឺសប្បាយចិត្តបើសិនជាមានប៉ុណ្នេះមែនធម្មតាប្រទេសកម្ពុជារបស់យើងមិនដែលបង្ហាញរឿងសភាវុធទេប៉ុន្តែបើយើងមិនបង្ហាញខ្លះពួកអាសត្រូវហ្នឹងវាបានចិត្តណាបងប្អូនអឺដល់ឥឡូវយើងមាន J20 ឧទាហរណ៍មាន4គ្រឿងចឹងចុះអឺអានេះឧទាហរណ៍យើងឧទាហរណ៍បើមាន4គ្រឿងចឹងចុះក៏ថៃវាគ្រឹះដែរព្រោះនេះត្រឹម2 300គីឡូអីបាញ់ធ្លាក់បានណាអឺមិនមិនច្បាច់ទៅដល់បាញ់ចិត្តទេព្រោះនេះវាមានប្រព័ន្ធវាបាញ់ពីអាកាសទៅទៅដីពីអាកាសទៅអាកាសអញ្ចឹងយន្តហោះត្រឹមអី F16 ហ៎ Gripen ហ៎យើងមានទាំងយន្តហោះចម្បាំងយើងមានទាំងប្រសំណាញ់មេឃអឺថ្ងៃមុនហ្នឹងយើងមានទាំងអឺនាវាចម្បាំងដែលនាវាចម្បាំងហ្នឹងអាចទៅបំផ្លាញបំពាក់គ្រាប់មីស៊ីលទៅបំផ្លាញនាវាមួយទឹកបានណានាវាមួយទឹកទិញថៃទិញពីចិនហ្នឹងទិញក្រោយយើងទេយើងមិនមែនទិញឲ្យយើងដូចជាចិនឧបត្ថម្ភអីកាល2022ហ៎អឺអីគេ frigate ហ្នឹងហើយថៃទៅទិញទេប៉ុន្តែអា frigate ហ្នឹងមានសមត្ថភាពអាចបាញ់កំទេចអឺនេះវាចម្បាំងបាន អញ្ចឹងថៃមាន F16 យើងមានសំណាញ់មេឃអឺឥឡូវហ្នឹងឃើញមាន J20 ទៀតបងប្អូនអូយអែមក J24 គ្រឿងហ្នឹងអាច4គ្រឿងអាចទប់ទល់ជាមួយនឹង F16 ហ្នឹង8 9គ្រឿង10គ្រឿងនឹងបានអត់អីទេអានេះខ្ញុំព័ត៌មានវីដេអូនេះខ្ញុំអត់ដឹងពិតមិនពិតទេតែគាត់ថាខ្ញុំឃើញហើយយកមកផ្សព្វផ្សាយទៅព្រោះវាសប្បាយចិត្តម្យ៉ាងដែរព្រោះឃើញគាត់ថតហើយគាត់ថាពិតអញ្ចឹងបងប្អូនណែបើមានពិតក៏ល្អព្រោះកុំឲ្យអាសត្រូវនឹងវាបានចិត្តពេកបងប្អូនពេលខ្លះយើងមិនបង្ហាញមិនបង្ហាញវាបានចិត្តបង្ហាញវាខ្លះមើលបង្ហាញត្រឹម10%បានហើយយើងចាត់ថានេះ10%បានហើយអញ្ចឹងនៅមានសភាវុធទំនើបជាងនឹងទៀតខ្មែរយើងបានត្រៀមជាមួយនឹងអាថៃនឹងរាប់សិបឆ្នាំមកហើយព្រោះយើងដឹងច្បាស់ហើយថាអាថៃនេះ20 30ឆ្នាំវាឈ្លានពានយើងម្ដង10 20ឆ្នាំវារករឿងយើងម្ដងអញ្ចឹងវាបង្កើនកម្លាំងទ័ពយើងបង្កើនកម្លាំងការពារអឺមានអីទៅខ្លាចវាឲ្យតែយើងមាន J20 4 10គ្រឿងអីមក J10 4 10គ្រឿងអីទៀតមកហើយចង់លេងផ្លូវអាកាសក៏បានចង់លេងផ្លូវទឹកក៏បានបើថ្មើរជើងដឹងថាវាអត់ឈ្នះយើងហើយពួកអាថៃនោះថ្មើរជើងអត់មានមកឈ្នះយើងបានទេកងទ័ពខ្មែរយើងអង្គអាចក្លាហានណាត្រង់សេនៅក្នុងត្រង់សេបាញ់ឲ្យស្ដោះអាវមិនបាច់ទៅពាក់អាវក្រោយដូចឯងទេគឺកងទ័ពថ្មើរជើងគឺយើងដឹងថាខ្លាំងជាងគេដឹងខ្លាំងជាងវាប៉ុន្តែយើងឥឡូវយើងពងតែពង្រឹងពងតែបង្កើនអឺផ្លូវអាកាសនិងផ្លូវទឹកម្ដង Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ My